ចាសូមជម្រាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះតម្រូវឆ្នោត VIP ចាបានមកដល់ទៀតហើយចែកលេខអល់អល់ថ្មីថ្មីចាចាតម្រូវឆ្នោត VIP ឲ្យថ្ងៃទី6ខែ10ឆ្នាំ2021ចាជួយចែកលេខអល់អល់ចានេះគឺលទ្ធផលពេលយប់ចាម៉ោង 6:30 នាទីចាចាពេលយប់ម្សិលមិញចាថ្ងៃទី5ខែ10ឆ្នាំ2021ចាសម្រាប់ប៉ុស្តិ៍អាណូបីលេខនេះចាគឺចេញ993 161និង849ចាសម្រាប់ប៉ុស្តិ៍ A ពីរលេខវិញចាគឺចេញ87 98និង07និង56ចាសម្រាប់ប៉ុស្តិ៍ B វិញចាគឺចេញ73 967សម្រាប់ប៉ុស្តិ៍ C វិញចេញ67និង739ចាសម្រាប់ប៉ុស្តិ៍ D វិញចាគឺចេញ77និង396ចាហើយនេះគឺលទ្ធផលឆ្នោតហូតសូចាពេលថ្ងៃចាថ្ងៃទី5ខែ10ឆ្នាំ2021ចាលទ្ធផលមក430នាទីចាប៉ុស្តិ៍ A នោះគឺចេញ35 122ចាសម្រាប់ប៉ុស្តិ៍ B វិញគឺចេញ58និង221ចាសម្រាប់ប៉ុស្តិ៍ C វិញគឺចេញ21និង582ចាសម្រាប់ប៉ុស្តិ៍ D វិញចាចាគឺចេញ51 822ចាសម្រាប់ប៉ុស្តិ៍ហូគឺចេញចា67និងចា093ប៉ុន្តែសម្រាប់ថ្ងៃនេះគឺគេមិនបានយកប៉ុស្តិ៍ហូនេះទេគឺគេយកមួយប៉ុស្តិ៍ទៀតចាគឺចេញចាគឺចេញ34និង092សម្រាប់ប៉ុស្តិ៍ហូគឺថ្ងៃអង្គារចាចាចានេះលទ្ធផលចាឆ្នោតធីងណាមចាពេលថ្ងៃមក4:30នាទីចាពេលថ្ងៃមក4:30នាទីថ្ងៃទី5ខែ10ឆ្នាំ2021ចាសម្រាប់ប៉ុស្តិ៍ A នោះគឺចេញ36និង185ចាសម្រាប់ប៉ុស្តិ៍ B នោះគឺចេញ06និង132ចាសម្រាប់ប៉ុស្តិ៍ C នោះចាគឺចេញ32និង061ចាសម្រាប់ប៉ុស្តិ៍ D នោះគឺចេញ02និង613ចាសម្រាប់ប៉ុស្តិ៍ H វិញគឺចេញ32និង359ចារាល់ការតម្រុយនេះខ្ញុំក៏សូមអធ្យាស្រ័យដោយសារថ្ងៃខ្លះបានចូលថ្ងៃខ្លះក៏មិនបានចូលថ្ងៃខ្លះក៏បានចេញចំចាថ្ងៃនេះគឺខ្ញុំមានតម្រុយឆ្នាំថ្មីល្អល្អចែកជូនបងប្អូនតែម្ដងចាគឺមានលេខបុកបុកល្អល្អចានេះគឺនាងខ្ញុំមានលក់លេខចាមានលក់លេខចាឆ្នោតខ្មែរនិងឆ្នោតជូនចាចាប់ពីម៉ោងឆ្នោតខ្មែរចាគឺនាងខ្ញុំលក់លេខម៉ោង 10:30 នាទីចានិងម៉ោង 1:30 នាទីចាសម្រាប់ឆ្នោតវៀតណាមវិញចានាងខ្ញុំលក់លេខនោះចាគឺម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីចាចាគឺមានតម្លៃសមរម្យចាសម្រាប់បងប្អូនចង់ចូលសមាជិកវិញចាគឺមួយខែតម្លៃតែចា100,000រៀលទេចាក្នុងមួយខែចាអញ្ចឹងខ្ញុំនាំពុកម៉ែបងប្អូនទៅមើលចាតម្រុយឆ្នោតតែម្ដងចាតម្រុយឆ្នោតខ្ញុំឲ្យថ្ងៃទី6ខែ10ឆ្នាំ2021ចានេះគឺប៉ុស្តិ៍ A ពេលថ្ងៃចាចាគឺនាងខ្ញុំមានចែកជូនបងប្អូនទាំងពេលថ្ងៃនិងពេលយប់ចាននេះគឺសម្រាប់ពេលថ្ងៃម៉ោង 4:30 នាទីចាប៉ុស្តិ៍ A គឺខ្ញុំឲ្យ61ចានិង16ចាសម្រាប់ B លេខវិញគឺ318ចាសម្រាប់លេខបុកនោះចាននេះខ្ញុំគឺឲ្យតែខ្ទង់ A ទេចាប៉ុស្តិ៍ A ទេគឺនេះខ្ញុំឲ្យ61ចាសម្រាប់លេខបុកចាសូមអធិស្ឋានចានេះសម្រាប់ប៉ុស្តិ៍ B ចាសម្រាប់ប៉ុស្តិ៍ Bអានេះគឺនាងខ្ញុំឲ្យ13និង31ចាសម្រាប់3លេខវិញគឺ874ចានេះសម្រាប់ប៉ុស្តិ៍ C ចាសម្រាប់ប៉ុស្តិ៍ C ថ្ងៃនេះគឺនាងខ្ញុំឲ្យ03និង3គាត់ចាសម្រាប់3លេខនោះចាគឺ756ចានេះគឺសម្រាប់ប៉ុស្តិ៍ D វិញចាប៉ុស្តិ៍ D នេះគឺនាងខ្ញុំឲ្យ4884ចាបើ
3លេខនោះចាគឺ931ចានេះគឺសម្រាប់បហោវិញចាបហោថ្ងៃនេះអ្នកខ្ញុំឲ្យ67និង76ចាសម្រាប់3លេខវិញចាគឺ749ចាអញ្ចឹងសូមពុកម៉ែបងប្អូនទៅមើលតម្រូវឆ្នាំពេលយប់តែម្ដងចាគឺអ្នកខ្ញុំឲ្យពេលយប់ថ្ងៃទី6ខែ10ឆ្នាំ2021ចាគឺតម្រូវម៉ោង 6:30 នាទីចាគឺនេះគឺចាតម្រូវពេលយប់ចាគឺនេះខ្ញុំធ្វើ BCD តែម្ដងចាគឺមាន2លេខនិង3លេខដូចគ្នាចាសម្រាប់2លេខនោះគឺនេះខ្ញុំឲ្យ10គុណចានិង59ចាសម្រាប់3លេខវិញគឺនេះខ្ញុំធ្វើឲ្យចា814និង951ចាគឺជួយជួយតែម្ដងចាសសូមអរគុណច្រើនរកការគ្រប់គ្រងឆ្នែលរបស់អ្នកខ្ញុំសូមពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃចាសជូនពរពុកម៉ែបងប្អូនសំណាងល្អហេងហេងទាំងអស់គ្នាចាសសូមអរគុណច្រើននិងសូមជម្រាបលា